បាទសួស្តីយើងមកមើលបង្គំនីតិអាលឌីអ៊ីតវិញម្ដងអាលឌីអ៊ីតគឺជាពពួកកាបូនីលដែលចងសម្ព័ន្ធជាមួយនឹងអ៊ីដ្រូសែនបាទដែលភ្ជាប់ជាមួយនឹងអ៊ីដ្រូសែនគេថាកាបូនីលដែល attached to a hydrogen ហើយ another carbon គឺជាអាលឌីអ៊ីតនេះ another carbon គឺកន្លែងនេះបាទអញ្ចឹងកាបូនសម្ព័ន្ធពីរជាន់អូកន្លែងនេះគឺជាកាបូនីលបាទកាបូនីលដែលភ្ជាប់ជាមួយនឹងកាបូននិងអ៊ីដ្រូសែនហើយឈ្មោះវាយើងបញ្ចប់ទៅដោយ al បាទបើសិនជាវាភ្ជាប់ជាមួយរិញជាមួយនឹងវងបាទពពួកវងដូចជាពពួកបងសែនយើងហៅថាកាបាល់ឌីអ៊ីតបាទឬក៏អង់គ្លេសយើងហៅថាកាបាល់ឌីហាយបាទកាបាល់ឌីអ៊ីតឬបើយើងចង់ហៅវាជាខ្នែយើងហៅថាអូសូបាទយើងហៅពពួកអូសូឧទាហរណ៍ដូចជាយើងមានកាបូន2ជាងកាបូន2វាយើងហៅថា A បាទ A អេតាហើយយើងបញ្ចប់ដោយពាក្យ al មកយើងហៅថា ethanol បាទគឺប្រភេទ aldehyde ដែលមានកាបូន2ហើយបើសិននេះមានកាបូន3បាទយើងហៅថា propanol ហើយកាបូន4យើងហៅថា butanol បាទពួក but មានន័យថា4ឯងបាទហើយយើងកុំចម្លែកគឺថាកាបូនីលហើយនឹងអ៊ីដ្រូសែននឹងគឺនៅខាងចុងជានិចបាទនៅខាងចុងជានិចហើយចំពោះនៅពេលដែលវាភ្ជាប់ជាខ្នែងជាមួយនឹងពពួកសមាសធាតុវងគឺយើងត្រូវហៅថា aldehyde បាទអញ្ចឹងយើងហៅថា benzaldehyde ឬក៏យើងហៅថាបញ្ឈឹមបាត់ថា carbaldehyde ដោយសារខាងមុខនេះគឺជាបងសែនបាទដូច្នេះយើងអានថាបងសាល់ដេអ៊ីតបាទបងសាល់ដេអ៊ីតលក្ខណៈរបស់អាល់ដេអ៊ីតគឺអាកាបូនកាបូនីលនេះកាបូនីលស៊ីសម្ព័ន្ធពីរជាន់អូនេះគឺជាម៉ូលេគុលប៉ូលីស្រាប់តែហើយបាទយើងឃើញថាវាមានខាងអូនឹងវាមានបន្ទុកដកបាទគេថាដកបន្ទុកដកដោយផ្នែកហ្នឹងហើយកាបូនគឺមានបន្ទុកបូកអញ្ចឹងកាបូនរបស់កាបូនីលកាបូនរបស់អាលឌីអ៊ីតនេះគឺមានលក្ខណៈខ្វះអេឡិចត្រូនគេហៅថាអេឡិចត្រូន deficiency បាទអញ្ចឹងប្រតិកម្មដែលវាចូលរួមគឺប្រតិកម្មបូកបាទប្រតិកម្មបូកហ្នឹងគឺកាបូនីលគឺស្រួលគឺងាយស្រួលក្នុងការទទួលនុយក្លេអូហ្វីលបាទអញ្ចឹងវាដោយសារតែកាបូនគឺខ្វះអេឡិចត្រូនវាមានបន្ទុកដកអូសំទុះបន្ទុកបូកនេះបន្ទុកបូកនេះដូច្នេះហើយទើបវាអាចទទួលបានវាអាចទទួលយកអេឡិចត្រូនពីនុយក្លេអូហ្វីលដែលសម្បូរទៅដោយអេឡិចត្រូននុយក្លេអូហ្វីលគឺសម្បូរអេឡិចត្រូនណាបាទអញ្ចឹងមេរៀនអាលីអ៊ីតនិងបង្គំនីតិអាលីអ៊ីតនឹងគឺ